លើកទី1របស់ខ្ញុំឲ្យដក Lancelot យកមកលេងបុកពោះហើយមូលហេតុដែលបុកពោះហ្នឹងដោយសារតែឥឡូវខ្ញុំដូរមកលេង iPad ហ៎អ្នកខ្លះគេថា iPad ស្រួលលេងតែសម្រាប់ខ្ញុំអត់មានស្រួលលេងជាមួយទេពិបាកលេងណាស់មិនដឹងថាខ្ញុំអត់តន់សេរី setting ឬមួយក៏យ៉ាងម៉េចទេតែខ្ញុំមានអារម្មណ៍ថា iPad ពិបាកលេងជាងទូរស័ព្ទធម្មតាទី1វាធំពេកកាន់យូរចុកដៃហើយទី2គឺពិបាកប្រើ skill ហើយទី3នោះគឺយើងលេង Assassin អត់កើតដោយសារតែយើងចាក់ខុសចាក់ខុសដល់ពេលអញ្ចឹងមួយរយៈនេះគឺខ្ញុំអត់ដែលលេងប្រភេទពួក Assassin ទេគាត់ថាចំណុចល្អរបស់វាក៏មានច្រើនដែរធ្វើឲ្យយើងស្រួលមើល map ធ្វើឲ្យយើងស្រួលការតវីដេអូរូបភាពអីច្បាស់ជាងមុនអញ្ចឹងវាមានទាំងចំណុចល្អមានទាំងចំណុចអាក្រក់គាត់ថាមួយរយៈនេះគឺយើងមានតែសមលេងពួក Assassin ទេដោយសារតែមួយរយៈនេះដឹងស្រាប់ហើយគឺពិបាកលេងពេកខ្ញុំមិនដែរកាន់បើខ្ញុំលេងតែ hero ណាដែលស្រួលលេងណាតើ Lancelot ចូលមកលេងនេះខ្មាស់គេចយមកចាក់ខុសចាក់ខុសតែចេះសំណាងខ្មោចឲ្យបាន kill ដែរណាសំខាន់មានទាំង Angela ចូលខ្លួនទៀតគ្រាន់ថា Lancelot យើងវាដូចអញតិចហើយប៉ះ team ហ្នឹងក៏រឿងល្អអញ្ចឹងទៅក៏មិនសូវឈឺក្បាលអូបើប៉ះ team feed ទៀតម៉ែហើយយំលេងចេញបណ្ដោយវគ្គនេះចំពោះបងប្អូនដែលគាត់ចង់លក់ account mobile ប្រញាប់លុយយកលុយដើរលេងភ្ជុំអីហ្នឹងអាចយកមកលក់ខ្ញុំបានគឺខ្ញុំទទួលទិញចូល stock ធម្មតាទេនៅចាំអីទៀតអ្នកដែលគាត់អត់លុយនាំអូនទៅវត្តឬមួយក៏អត់លុយនាំអូនដើរលេងអីហ្នឹងមកយកមកហើយអ្នកដែលគាត់ចង់ទិញ account កុំភ្លេចចូលទៅមើលក្នុង story page UG Gaming account ទិញពីកន្លែងខ្ញុំទៅអ្នកគ្នាមិនបាច់ភ័យខ្លាចមានបញ្ហាទេគឺខ្ញុំធានាសុវត្ថិភាពជូនលើការ retrieve តែម្ដងកន្លែងមើល game យើងវិញនិយាយថាចូលវាយគេចិត្តងាប់រហូតតែវានិយាយពីរឿង CP វិញស៊ីមិនតែតន់គេអាម៉េចទេថាកទឿណាណាទៅបកែ CP អាប៉ែសៀវឡុងនេះ CP ខ្លាំងជាងកទឿណាណាទៀតខ្លាចដៃហើយតែ game នេះក៏មិនសូវហ៊ានទុកយូរដែរព្រោះខ្លាចគេ late game ដេករបស់គេវិញអញ្ចឹងទៅក៏មានឱកាសបុកផ្ទះយកប្រោយគ្មានទុកឲ្យទេដក Lancelot មកលើកនេះអត់ខកម្ដងទេតែបើតែ CP មិនតាន់គេមែនប៉ុន្តែគ្មានណាគេចាប់បានមួយក្រៅពី Franco ទេមានតែ Franco មួយខ្លាចតែខំយកតាហើយគូស៊ីនគេនោះឃើញខំទប់ផ្ទះដល់កប៉ុន្តែធ្វើដូចទប់ជាប់ចុងក្រោយនៅចាញ់ដដែលហ្នឹងហើយអ្នកដែលអត់ follow page កុំភ្លេចជួយ follow page Uchi ម្នាក់មួយផងចេះ bye bye ជួបគ្នាវីដេអូក្រោយផងដែរ។